ការចាប់រំលោភគម្រាមសម្លាប់បាទតើរឿងនេះវាគួរតែធ្វើបន្តចំពោះអ្នកដែលប្រព្រឹត្តខុសដែរទេឬក៏អនុគ្រោះបាទអញ្ចឹងយើងតាមដានមើលទាំងអស់គ្នាចំពោះរឿងនេះបាទយុវនារីម្នាក់ត្រូវបានបារម្ភម្នាក់ចាប់រំលោភហើយគម្រាមសម្លាប់ថែមទៀតបើនាងហ៊ានប្រាប់ឪពុកម្ដាយឬក៏បែកធ្លាយបាទដំណឹងនេះទៅអ្នកក្រៅហេតុការចាប់រំលោភនេះកើតឡើងនៅចំណុចភូមិពូគង់ឃុំស្រែព្រះស្រុកកៅសីមាបើយោងតាមរបាយការណ៍របស់នគរបាលឃុំស្រែព្រះដែលទទួលពាក្យបណ្ដឹងនៅម៉ោង 4:40 នាទីចុះថ្ងៃទី4ខែសីហាឆ្នាំ2018ពីជនរងគ្រោះឈ្មោះធូសថសតភេស្រីបាទកើតឆ្នាំ2003បាទដែលមានស្រុកកំណើតក្នុងភូមិប្រាំងសំរោងឃុំច្រនៀងស្រុកបារាយខេត្តកំពង់ធំបច្ចុប្បន្នស្ថិតនៅជាម្ដងអសនជាមួយនឹងឪពុកម្ដាយធ្វើកម្មករក្នុងក្រុមហ៊ុនបិញភឿកមួយស្ថិតក្នុងភូមិពូគង់ឃុំស្រែព្រះស្រុកកៅសីមាខេត្តមណ្ឌលគិរីយុវនារីបាក់ជនរងគ្រោះអាយុ15ឆ្នាំថាបរិសុទ្ធបានរំលោភនាងសម្រាប់បាន3ដងលោកវ៉ាន់ដានីនអធិការស្រុកកៅសីមាបានប្រាប់អ្នកសារព័ត៌មានយើងឲ្យដឹងថាក្រោយពេលទទួលបានរបាយការណ៍របស់នគរបាលប៉ោះស្រែព្រះអមមកជាមួយនឹងពាក្យបណ្ដឹងលោកក៏បានដឹកនាំកម្លាំងនគរបាលស្រុកស្រាក់កៅសីមាសហការជាមួយនគរបាលប៉ោះស្រែព្រះបានទៅធ្វើការឃាត់ខ្លួនជនសង្ស័យស្ថិតនៅក្នុងក្រុមហ៊ុនបិញភឿកបិញភឿកមួយបាទជនសង្ស័យឈ្មោះហេងភេទប្រុសអាយុ31ឆ្នាំជនជាតិខ្មែរមុខរបរមេការកម្មករក្រុមហ៊ុនបិញភឿកមួយជនសង្ស័យមានទីលំនៅភូមិដំដីសឃុំកោះជ្រុំស្រុកសំដៅមាសខេត្តពោធិ៍សាត់បច្ចុប្បន្នជនសង្ស័យត្រូវបានអធិការដ្ឋាននគរបាលស្រុកកៅសីមាកំពុងកសាងសំណុំរឿងតាមនីតិវិធីដើម្បីបញ្ជូនជនសង្ស័យទៅតុលាការថ្ងៃទី5ខែ5ឆ្នាំ2018នេះបាទដើម្បីចាត់ការបន្តតាមនីតិវិធីបាទមួយបាទអ្វីដែលក្មួយធ្វើនេះវាសមដែរឬទេបាទបើសិនជាក្មួយគិតថាវាសមមួយគិតមើលទៅខ្លួនឯងថាជីវិតបាទស្ត្រីម្នាក់ត្រូវក្មួយរំលោភចុះបើឧទាហរណ៍ថាម្ដាយឬក៏បងស្រីរបស់ក្មួយត្រូវគេរំលោភតើក្មួយគិតយ៉ាងម៉េចដែរបាទហើយគម្រាមសម្រាប់គេទៀតណាខ្លាំងរបស់គាត់ដែរបាទក្នុងរឿងនេះអញ្ចឹងទុកឲ្យសមត្ថកិច្ចនិងតុលាការគាត់ចាត់ការតាមនីតិវិធីនេះច្បាប់ចុះ